្ងាត់ស្ងាត់រ៉េតស៊ូសាណាចេញពីផលិតកម្មហងមាសចូលផលិតកម្មបារមីជឿជាក់ថាប្រិមិត្តមួយចំនួនធំស្គាល់តារាចម្រៀងរ៉េតស៊ូសាណាមកហើយមិនត្រឹមតែមានរូបសម្រស់ស្រស់ស្អាតប៉ុណ្ណោះទេចំណេះដឹងក៏មានការរស់នៅក្នុងគ្រួសារប្រកបដោយសេចក្តីថ្លៃថ្នូរមានឪពុកម្ដាយតាមមើលថែមិនឲ្យដាច់ពីកន្ទុយភ្នែកទោះយ៉ាងណាអស់រយៈពេលជាច្រើនខែមកហើយអ្នកគាំទ្រពុំសូវបានឃើញវត្តមានតារាចម្រៀងរូបនេះលេចមុខតាមកម្មវិធីប្រគំតន្ត្រីនានាទេពោលគឺនាងហាក់ស្ងប់ស្ងាត់ពីទីផ្សារសិល្បៈតែម្ដងក្រឡេកទៅលើបណ្ដាញសង្គមរបស់រ៉េតស៊ូសាណាអ្នកគាំទ្របានឃើញតារាចម្រៀងរូបនេះតែងចែករំលែកពីដំណើរកំសាន្តទស្សនាការប្រគំតន្ត្រីក្រៅស្រុកនិងដំណើរកំសាន្តក្នុងស្រុកជាដើមតារាចម្រៀងរូបនេះក៏បានចែករំលែកវីដេអូ vlog ពីការហាត់ប្រាណ unboxing ខណៈលេចមុខលើឆាកតន្ត្រីចុងក្រោយគឺនៅកូរ៉េខាងត្បូងកាលពីខែមេសាស្រាប់តែមានការទម្លាយយ៉ាងភ្ញាក់ផ្អើលថាតារាចម្រៀងវ័យក្មេងនិងជាអតីតបេក្ខភាពកម្ពុជាប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក The Voice Cambodia រដូវកាលទី2កញ្ញារ៉េតស៊ូសាណាថ្មីៗនេះបានរើបង្វេចចាក់ចេញពីត្រណមចាស់ផលិតកម្មហងមាសដែលធ្លាប់បានសាងកេរ្តិ៍ឈ្មោះល្បីនិងប្រជាប្រិយភាពជាច្រើនឆ្នាំទោះបីយ៉ាងណានៅមិនទាន់មានការបញ្ជាក់ពីមូលហេតុនៃការចាក់ចេញរបស់កញ្ញារ៉េតស៊ូសាណាពីផលិតកម្មធំមួយនេះនៅឡើយទេខណៈមានអ្នកគាំទ្រមួយចំនួនយល់ថានាងអាចចាប់កងត្រាកិច្ចសន្យាជាមួយផលិតកម្មត្រណមចាស់នេះក៏ថាបានចំណែកកន្លែងឈរជើងថ្មីរបស់រ៉េតស៊ូសាណាត្រូវបានបញ្ជាក់ថាផលិតកម្មបារមីរួមត្រណមជាមួយកម្ពុជាតារាចម្រៀងរ៉េបវ៉ាន់ដាផលិតកម្មបារមីកាលពីយប់ថ្ងៃទី15ខែសីហាឆ្នាំ2024ក៏បានបង្ហោះពីការអបអរនិងស្វាគមន៍ចំពោះវត្តមានតារាចម្រៀងចំនួនថ្មីរបស់ខ្លួនគឺកញ្ញារ៉េតស៊ូសាណាផងដែរផលិតកម្មមួយនេះបានបញ្ជាក់ថាសូមស្វាគមន៍យ៉ាងកក់ក្តៅចំពោះសិល្បករនីស៊ូសាណាមកកាន់ផលិតកម្មបារមីយើងមានសេចក្តីរំភើបរីករាយដែលចែករំលែកបទចម្រៀងពីរោះជាច្រើនរបស់ស៊ូសាណាទៅកាន់ប្រិយមិត្តអ្នកគាំទ្រឆាប់ៗនេះដោយឡែកសម្រាប់សម័យខ្លួនកញ្ញារ៉េតស៊ូសាណាមិនបានឆ្លើយតបឬបញ្ជាក់ពីការចាក់ចេញពីហងមាសទេប៉ុន្តែកាលពីពេលថ្មីនេះនាងបានពន្លុយខ្លឹមសារថាអស់រយៈពេល71ឆ្នាំហើយដែលអត់បានចេញច្រៀងថ្មីគិតថាអ្នកទាំងអស់គ្នានឹងឆ្ងល់ថាបាត់ទៅណាកើតអ្វីមកដេចអញ្ចឹងតារាស្រីរូបនេះបន្ថែមថាឥឡូវចង់ប្រាប់ថាបន្តិចទៀតគេមានអ្វីសប្រៃហើយណាមានអ្វីថ្មីនិងពិសេសត្រៀមបង្ហាញឆាប់នេះកំភ្លេចរងចាំតាមដានណាទី15ខែ8ឆ្នាំ2024សូមបញ្ជាក់ដែរថាកញ្ញារ៉េតស៊ូសាណាកន្លងមកគឺជាតារាចម្រៀងពេញសិទ្ធិនៅផលិតកម្មរយៈសម័យហងមាសហើយបន្តការងារសិល្បៈមួយនេះយ៉ាងជោគជ័យគួរឲ្យកត់សម្គាល់ប៉ុន្តែយ៉ាងណាមិញក្រោយបាត់មុខមួយរយៈស្រាប់តែឃ្លាយដំណឹងចេញពីហងមាសចូលផលិតកម្មបារមីយ៉ាងភ្ញាក់ផ្អើលទៅវិញ